ចំណេះដឹងអំពីប្រទេសដាណាម៉ាកប្រទេសដាណាម៉ាកគឺជាប្រទេសមួយស្ថិតនៅតំបន់អឺរ៉ុបខាងជើងនៅភាគនិរតីជាប់ប្រទេសស៊ុយអែតណ័រវេសនៅភាគខាងត្បូងជាប់ប្រទេសអាល្លឺម៉ង់នៅភាគខាងជើងប្រទេសនេះមានផ្ទៃដីសរុប 42,552 គីឡូម៉ែត្រការ៉េនិងមានប្រជាជនសរុប 5,977,412 នាក់ដែលមានដងស៊ីតេប្រជាជន141នាក់ក្នុង1គីឡូម៉ែត្រការ៉េរដ្ឋធម្មនុញ្ញដាណាម៉ាកត្រូវបានចុះនៅថ្ងៃទី5ខែមិថុនាឆ្នាំ1849ដោយបញ្ចប់របបរាជាធិបតេយ្យផ្ដាច់ការដែលបានចាប់ផ្ដើមតាំងពីឆ្នាំ1660ប្រទេសដាណាម៉ាកក្លាយជាសមាជិកនៃសហគមន៍សេដ្ឋកិច្ចអឺរ៉ុបឆ្នាំ1973ប៉ុន្តែរូបិយវត្ថុផ្ទាល់ខ្លួនគឺក្រោនដាណាម៉ាកប្រទេសនេះស្ថិតនៅក្នុងចំណោមសមាជិកស្ថាបនិកនៃអង្គការ NATO អង្គការសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍអង្គការសម្រាប់សន្តិសុខនិងកិច្ចសហប្រតិបត្តិការនៅអឺរ៉ុបនិងអង្គការសហប្រជាជាតិតាមរយៈគេហទំព័រ Visit Denmark បានបង្ហាញពីចំណុចគួរយល់ដឹងមួយចំនួនពីប្រទេសដាណាម៉ាកដូចខាងក្រោមទី1គោរពច្បាប់ជាចំណុចមួយដែលជនជាតិបរទេសជាច្រើនកោតសរសើរប្រជាជនដាណាម៉ាកជាធម្មតាអ្នករស់នៅទីនោះជាមនុស្សគោរពច្បាប់ទម្លាប់ប្រទេសឧទាហរណ៍ជាក់ស្ដែងមួយនៅប្រទេសដាណាម៉ាកប្រជាជនមិនត្រូវឆ្លងផ្លូវផ្ដេសផ្ដាសនោះឡើយ2ជីកង់ប្រជាជនដាណាម៉ាកចូលចិត្តជីកង់ទូបីពេលខ្លះត្រូវពាក់អាវធំទៅធ្វើការឬសម្លៀកបំពាក់ម៉ូដប្លែកៗទៅធ្វើការឬទៅរៀនក៏ពួកគេតែងតែជីកង់ទី3ពាក្យមិនសូវគួរសមតែអត្តចរិតសុភាពរាបសារមេត្តាសូមអភ័យទោសពាក្យអរគុណពាក្យទាំងនេះពុំមានប្រើនៅប្រទេសដាណាម៉ាកទេប្រជាជនដាណាម៉ាកជាមនុស្សសុភាពរាបសារនិងគួរឲ្យគោរពប៉ុន្តែសូមកុំភ្ញាក់ផ្អើលនៅពេលដែលពួកគេនិយាយខ្លីៗកំបុតដូចជាឲ្យបៀខ្ញុំមួយនៅក្នុងភោជនីយដ្ឋានដោយសារពាក្យគួរសមពុំសូវមានក្នុងភាសារបស់គេទេទី4ស្រាស្រាបៀជាចំណែកមួយនៃវប្បធម៌ដាណាម៉ាកជាង 5,000 ឆ្នាំមកហើយនាពេលបច្ចុប្បន្ននេះមានរោងចក្របិទស្រាជាង100កន្លែងនៅក្នុងប្រទេសដាណាម៉ាកជាធម្មតាក្មេងៗក្នុងប្រទេសនោះចាប់ផ្ដើមផឹកស្រានៅអាយុ14ឆ្នាំចំណែកសិស្សសាលាវ័យជំទង់បើសិនមកមានកម្មវិធីជប់លៀងនៅសាលាអាចញ៉ាំស្រាបានប៉ុន្តែដោយមានការទទួលខុសត្រូវដោយខ្លួនឯងទី5ទងជាតិទង់ជាតិតំណាងឲ្យប្រទេសដាណាម៉ាកគឺជាវត្ថុដែលគេប្រទះឃើញគ្រប់ទីកន្លែងនៅក្នុងប្រទេសតាំងពីផ្ទះសួនច្បារសាលារៀនទង់ជាតិដាណាម៉ាកបង្ហាញពីក្តីស្រឡាញ់និងទំនាក់ទំនងរបស់ពួកគេទី6ប្រជាជនចូលចិត្តដើមឈើអែមប្រជាជនដាណាម៉ាកចូលចិត្តអាហារធ្វើពីឈើអែមគ្រប់ប្រភេទមានរបស់ញ៉ាំដូចជាភេសជ្ជៈការ៉ែមរសជាតិដូចជាឈើអែមជាច្រើនពិសេសថ្ងៃបុណ្យដែលប្រជាជនចូលចិត្តធ្វើបរិភោគទី7ភាពស្មារតីសិទ្ធិគ្នាវប្បធម៌នៅក្នុងប្រទេសដាណាម៉ាកបង្ហាញពីភាពស្មារតីសិទ្ធិគ្នាមតិរួមភាពទុកចិត្តគ្នាគោរពគ្នានិងការមានគ្រួសារអ្នកទៅលេងប្រទេសដាណាម៉ាកជាលើកដំបូងអាចមានការភ័ន្តច្រឡំថាប្រជាជននោះមានការគំរោះគំរើយពេលនិយាយរកគ្នាប៉ុន្តែជារបៀបនិយាយរបស់ពួកគេហើយប្រជាជនដាណាម៉ាកតែងតែគោរពគ្នាទៅវិញទៅមក8ភាពឯកជនប្រជាជនដាណាម៉ាកឲ្យតម្លៃខ្ពស់លើភាពឯកជនរបស់មនុស្សម្នាក់ៗដែលជាហេតុផ្លែកមួយនៅដែលពួកគេមិននិយាយស្ដីសួរស្ដីតើសុខសប្បាយជាទេជាមួយអ្នកទេសចរមិនមែនពួកគេមិនរាក់ទាក់នោះទេតែជារបៀបដែលពួកគេថាមិនបំពេញលើភាពឯកជនរបស់អ្នកទី9កូនង៉ែតអ្នកប្រកាសជាភ្ញាក់ផ្អើលនៅពេលឃើញប្រជាជនដាណាម៉ាកទុកកូនង៉ែតក្នុងរទេះគេងនៅខាងក្រៅដូចជាទីសាធារណៈទោះបីជាមានភ្លៀងព្រិលដរាបណាពួកគេពាក់សម្លៀកបំពាក់កក់ក្ដៅដល់កូនកូនពួកគេដោយជារឿងធម្មតាដោយសារដាណាម៉ាកជាប្រទេសសុខសាន្តមួយអ្នកអាចឃើញប្រជាជនប្រទេសនោះទុកកូនកូននៅខាងក្រៅដោយមិនភ័យខ្លាចមានអ្នកលួចឡើយទី10ហាយពាក្យថាហាយមកពីភាសាដាណាម៉ាកដែលមានន័យថាវេលាដែលប្រជាជនដាណាម៉ាកសប្បាយរីករាយដោយញ៉ាំអាហារជួបជុំគ្រួសារមិត្តភ័ក្តិមនុស្សដែលខ្លួនស្រឡាញ់ក្នុងបរិយាកាសលំហែកាយដ៏កក់ក្ដៅដែលប្រជាជនចាត់ទុកថាជារឿងដ៏សំខាន់មួយរបស់ពួកគេនេះគឺជាចំណេះដឹងខ្លះៗដែលនិយាយអំពីប្រទេសដាណាម៉ាក